ចូលតាក់ទងជាមួយនឹងមេរៀនទី3តាក់ទងជាមួយនឹង问好មានន័យថាគេសួរសុខទុក្ខស្មើនឹង hello ដូចគ្នា问好វាតែគេនិយាយពីការសួរសុខទុក្ខមានន័យថាពេលយើងជួបគ្នាការរាក់ទាក់គ្នានឹងយើងធ្វើមិនអីចឹងណាតោះចឹងយើងតាក់ទងជាមួយនឹង问好ចឹងយើងមើលតាក់ទងជាមួយនឹងxin chịតាក់ទងមួយនឹង key sentence របស់យើងធ្លាប់បាននិយាយចឹង key sentence គឺជាអីទេគឺជាប្រយោគដែលវាសំខាន់នៅក្នុងតែយើងគួរចេះអីគេមានអត់ចឹងនៅក្នុង key sentence របស់យើងគេនិយាយពីអីទេ你好 hello នេះចឹងនេះហៅពួកយើងធ្លាប់រៀនច្រើនដងហើយពីនេះហៅនេះហៅមានអត់យើងរៀនអស់ហើយចឹង老师គាត់ថាmấy vấn thì bọnយើងការរៀនពីដំបូងយើងរៀនជួបពីអស់នឹងអស់ហើយតោះបន្តមកទៀតយើងមើលកន្លែង句型与替换ចឹងយើងមើលកន្លែងតាក់ទងនឹងប្រយោគដាក់ជំនួសមានន័យថាពេលយើងប្រើនេះហើយយើងមានអីគេខ្លះទីហោដូចយើងមាននេះហើយចឹងយើងដឹងហើយថានេះហើយគឺគេប្រើសម្រាប់អីគេការគួរសមការគួរសមជាងវាធ្វើឡាយជាងមែនអត់យើងនិយាយគ្នាហើយតែទៅជាមួយនឹងនេះហើយដូចយើងសួរអីគេសួរលោកគ្រូអ្នកគ្រូឬក៏សួរអីគេសួរអ្នកដែលមានអាយុចាស់ជាងយើងឬក៏សួរអ្នកដែលវាថាដូចគេជាប្រធានក្រុមហ៊ុនជាមេយើងជាអីចឹងយើងប្រើនេះអូខេតោះចឹងយើងមានពាក្យ早上好ចឹងពាក្យ早上好នឹងគឺជាពាក្យដែលយើងប្រើពាក្យ早上好នឹង稍等一下老师មក听音声ក្រេតដាក់ខ早上ធម្មតាយើងប្រើសាំងនឹងបើយើងប្រើធម្មតាគឺយើងមានសំឡេងទី4យល់ទេប៉ុន្តែដល់ពេលពាក្យយើងប្រើជាមួយអានឹងគឺយើងអត់មានសំឡេងនៃសាំងយល់ទេប៉ុន្តែបើពាក្យសាំងតែឯងវាមានសំឡេងតែពេលយើងបូកគ្នាជាមួយនឹងចៅសាំងហោអីចឹងវាអត់មានទេបាននេះថាអត់ត្រោះមួយទៀតអូខេចឹងយើងមើលតើតើជាមួយនឹងnínហើយចឹងយើងអត់និយាយទេnínហើយយើងធ្លាប់ជួបហើយតោះតែមកតើតើជាមួយនឹងចៅសាំងហើយយើងមានន័យថាម៉េចអរុនសួស្ដីអរុនសួស្ដីឬចឹងធម្មតានៅក្នុងភាសាចិនពេលយើងប្រើពាក្យចៅសាំងហៅមួយម៉ាត់គឺវាអាចមានពាក្យដែលស្មើនឹងពាក្យនឹងដូចគ្នាចឹងហើយយើងអាចប្រើមួយណាក៏បានយើងអាចប្រើពាក្យថាសោអានអូខេចៅអានឬក៏យើងអាចនិយាយបានថាសោយើងអាចប្រើតែចៅទេក៏បានដែរអញ្ចឹងពាក្យទាំង3នេះគឺវាស្មើនឹងចៅសង្ហៅដូចគ្នាយល់ទេយើងអាចប្រើចៅអាននេះអាននេះចៅអាន稍等老师ចឹងចៅយើងអាចប្រើចៅអានក៏បានចៅសង្ហៅក៏បានយល់ទេពាក្យនេះយើងប្រើបានដូចគ្នាស្មើនឹង good morning ដូចគ្នាអូខេយើងចង់ប្រើមួយណាក៏បានដែរអញ្ចឹងធម្មតាបើសិនយើងនិយាយងាយទៅវាដូចអង់គ្លេសចង់តែខ្លះឥឡូវតែថាគេតែប្រើ good morning យើងប្រើពេលជួបគ្នាហៅមិន morning មាន not morning អញ្ចឹងដូចគ្នាអញ្ចឹងភាសាចិនគេក៏អាចប្រើបានដូចគ្នាអញ្ចឹងយើងអាចនិយាយថាចៅសាំងហៅក៏បានចៅអាក៏បានឬក៏ចៅក៏បានយល់ទេពីអស់ហ្នឹងគឺយើងអាចប្រើបានដូចគ្នាពេលដែលយើងក្រោកពីគេងពេលព្រឹកឬក៏អីចឹងយើងអាចប្រើពីអស់ហ្នឹងតោះមកយល់អត់អូខេតមកទៀតតទៅជាមួយនឹងវ៉ាន់សាំងហើយចឹង good evening ចឹង good evening យើងអាចប្រើវ៉ាន់សាំងហើយចឹងភាសាចឹងគេបែងចែកពេលវេលាឧទាហរណ៍ដូចអានេះចឹងដូចពាក្យចៅសាំងហើយចឹងយើងអាចប្រើពីព្រឹកដែលយើងក្រាបមករហូតដល់ម៉ោង 11:59 នាទីយើងប្រើចៅសាំងហើយចឹងវានៅក្នុងពេលចៅសាំងយល់ទេអានឹងគឺពេលព្រឹកតមកវ៉ាន់សាំងភាគច្រើនគឺគេយកពីម៉ោង 6 យប់ទៅយើងនិយាយពីម៉ោង 6 យប់ណាយើងមានមួយទៀតតទៅជាមួយនឹង下午好中午好ចឹង下午好នឹងវា good អីគេ good afternoon យល់ទេចឹងយើងមាន下午好យើងមានពាក្យ下午好ចឹង下午好នឹងគឺយើងចេញពីណាប្រហែលជាម៉ោងប៉ុន្មានយើងប្រើ good afternoon ពី10ទៅពីម៉ោង 2:10 ទៅធម្មតាភាសាចិនម៉ោង 2:10 ត្រឹមយើងហៅចុងអ៊ូប៉ុន្តែអានេះពីម៉ោង 2:10 ទៅយើងប្រើ下午好បាន下午好ពីម៉ោងណាអាចថាពីម៉ោង 12 រហូតដល់ម៉ោង 6 មែនអត់យើងហៅ下午ឬក៏ម៉ោង 5 មែនអត់តែទៅនឹងពេល
ពេលរសៀលចឹងគេអាចដែរហៅ5យប់ឬក៏5យប់6យប់យើងហៅ5រសៀលមែនអត់ចឹងតមក6ម៉ោងអីចឹងមកយើងទៅដល់ពេលយប់វិញចឹងណាមក6ឬម៉ោង7ចឹងយើងហៅនេះហៅសាអ៊ូហៅចឹង good អីគេ good afternoon Good អត់ afternoon. Dạ. good afternoon យើងប្រើអញ្ចឹង good afternoon យើងប្រើអញ្ចឹងអូខេចឹងយើងអាចប្រើពីអស់ហ្នឹងយើងអាចយកវាមកនិយាយបាននៅពេលដែលយើងចង់និយាយជាអីគេចង់និយាយជាប្រយោគភាសាចិនពេល good morning ឬក៏អីចឹងយើងអាចប្រើចឹង下午好稍等老师打拼音ឲ្យសិនចាំតិចចឹងយើងចេះពីអស់ហ្នឹងវាស្រួលនៅពេលដែលយើងនិយាយយើងជួបគេទៅយើងដឹងថាពេលណាយើងអាចប្រើអាណាបានអញ្ចឹងណា老师打拼音សិនចាំតិច我们在一起OK nhưng bạn đã thi anh tao mau lên cái đấy ចឹងនៅក្នុងនេះតកតងជាមួយនឹងការនិយាយសួស្ដីចឹងយើងអាចប្រើទៅតាមពេលវេលាដូចយើងរៀនអង់គ្លេសចឹងយើងអាចប្រើបានដូចគ្នាពេលណាយើងអាចប្រើអាណាបានយើងអាចប្រើដូចគ្នាតោះចឹងយើងនិយាយឲ្យតកតងជាមួយនឹង good morning យើងទៅឲ្យគេចៅសាំងហៅឬក៏អីគេចៅអានឬក៏អីគេចៅចឹងយើងប្រើបានតមកវ៉ាន់សាំងហៅហ្នឹងគឺ good evening ចឹងយើងប្រើអីគេវ៉ាន់សាំងហៅបន្តមកទៀតពេលថ្ងៃឬក៏ពេលរសៀលចឹងយើងប្រើអីគេ Xéo xéo hào 下午好 xéo u hào 对下午好很好ចឹង下午好ហ្នឹងគឺមានន័យថាគេ good afternoon តបមកតើទៅជាមួយនឹងពាក្យ good night យើងប្រើអីគេ one an យល់ទេយើងប្រើ one an អញ្ចឹងការបែងចែកពេលវេលាវាស្តៀងយើងយើងគិតថាពេលណាពេលព្រឹកពេលអីអញ្ចឹងណាតើយើងអាចបែងចែកតាមនឹងអូខេតបមកលើសបញ្ជាក់កន្លែង one an តិចចឹង one an យើងឃើញតែមានសញ្ញា apostrophe ហ្នឹងធម្មតានៅក្នុងការសេពីងអ៊ីងចាន់បើសិនជាអក្សរហ្នឹងវាបែងវាគេដាក់ apostrophe ចឹងគឺគេមានន័យថាម៉េចមានន័យថាគេដាក់អញ្ចឹងគឺដើម្បីកុំឲ្យយើងច្រឡំយល់ទេព្រោះអីសិស្សខ្លះពេលដែលគាត់អត់ទាន់ច្បាស់ភីងអ៊ីងអញ្ចឹងគាត់អាននេះវ៉ាអញ្ចឹងគាត់អាននេះវ៉ាគាត់បានអានវ៉ាន់នេះហើយដល់ពេលអាននេះគាត់យកមកភ្ជាប់ជាមួយនឹងអាននៅពីក្រោយអញ្ចឹងគាត់អត់អានវ៉ាន់អានទេគាត់អានអីគេគាត់អានវ៉ាន់ណានគាត់អានអញ្ចឹងធម្មតាភាសាចិនបើពេលមានភីងអ៊ីងអញ្ចឹងគឺគេតែងតែប្រើ apostrophe apostrophe នេះឧទាហរណ៍ដែលយើងសរសេរធានអានតែដល់សរសេរពាក្យមួយដែលសរសេរធានមិនចឹងធម្មតាពេលកន្លែងសរសេរធានអានមិនចឹងតាក់ទងជាមួយនឹងធានតែនឹងគឺគេដាក់ apostrophe មួយជាមួយអានហ្នឹងណាយល់ទេគឺគេប្រើ apostrophe ទៅនឹងមួយដើម្បីបញ្ជាក់ថាអក្សរ n នេះគឺជារបស់ណា របស់ធាន នឹងគឺជារបស់ធានទួយមិន n នេះអត់មានជារបស់ឲ្យគេរបស់អាននឹងទេអញ្ចឹង n ហ្នឹងគឺត្រូវអានមកកន្លែងធាននឹងយល់ទេអញ្ចឹងពេលដាក់អញ្ចឹងទៅសិស្សគាត់អត់ច្រឡំទេគាត់អត់អានធានហើយគាត់យក n ហ្នឹងមកបូកជាមួយនេះទៀតទេដូចអានេះអញ្ចឹងអានេះ n ហ្នឹងគឺជារបស់វ៉ានមិនមែនរបស់អាននឹងទេយល់ទេវាដូចគ្នាអញ្ចឹងណាគឺភាគច្រើនភាសាចិនគឺគេប្រើបែបហ្នឹងដើម្បីកុំឲ្យយើងច្រឡំតែអត់មានអីជាច្រើនទេគាត់តែចាំបញ្ជាក់យើងអញ្ចឹងតោះចឹងយើងមើលទៅជាមួយនឹង good night good afternoon ហើយនៅអីគេ good morning ចឹងយើងដឹងហើយចឹង good night យើងប្រើ what an ចឹងយើងប្រើបើសិនជាយើងមុនចូលគេអញ្ចឹងយើងចង់រៀនវាអញ្ចឹងយើងប្រើទៅ what an មានន័យថា good night អញ្ចឹងណា what an តោះអូខេត接下来请跟老师读答案当老师您好您好早上好早上早上好，好晚上好晚上好，好
lẽ anh một cầm lên cùng ai cho ok晚上好晚上好，下午好下午好，下午好下午好，晚安晚安，晚安，晚安晚晚安。 OK 的 OK 的好的接下来请bằng您先读您好，早上好，晚上好，下午好，晚安。晚安好你的您好，早上好，晚上好，下午好，晚安。很好ต่อchân nó cái việc là chảo sang chân mấy như vậy hai việc hai chảo sang chân chảo sang thầm mà đá bờ sang và tê cứ dân tra sang dân tra sự lên tí buồn còn tay dân cho bên tí phía xa chân tại tôi chỉ muốn được kinh in tại tôi chỉ muốn được cáp cóp chân tê khác cứ vì ai bắt đầu rồi đấy vì ai bắt đầu chân nó phải để việc bộ mới chảo sang rồi có vạn sang cứ vì admin sầm lì cái tê rồi lấy cứ vì chinh sang vì cái tới chinh sang admin sầm lì tới chứ những anh biết không mấy chảo sang 早上、晚上有嘞，我哋下都要寫別學生，別學生，別人就寫別學生，學生別生ธรรมดา別生ธรรมดาคือสำเร็จទី1有嘞學生，這個是我的寫你這個是學，可是寫就有了。vô lọt đã sẽ đã tí pi cho vô lọt tí pi với ta sầm lì tí pi á vô đấy sân cho xỉa sân thôi mà đã dương lên phía sân sân cứ sầm lì tí mùi còn tay nó pe là việc bôi cho mùi xỉa cứ về lên mình sầm lì nhà việc piên theo mình ha việc đô sầm lì nhá việc đô ta chỉ cái sân xỉa sân chẳng dương ăn mình sầm lì cho dương ăn lươn hay đặt xỉa sân晚上早上vô đấy懂吗như này tha là pe dương tự xe cứ pe dương riêng cứ dương trời chăm á anh nắng bà sư là sư thảo pe dương riêng tao thì hai đôi anh ấy chấm là sư tự xe chỉ sông cho tới dương thẳng là sư mày sông nằm như thầm lấy tay dương thọp lên phía sông mũ mày nói cô dương thọp lên phía sông mũ ok là sư phạm tự xe phía sông mũ trong sông mũ sống thì lên cái màn sống chăm mà nó sông mũ sống thì lên cái màn Xong lấy tim muối. Quầy sân dân dạy sự lệnh tìm mùi dân thọp riêng á xìa sân sân bà dân cứ sự lệnh tìm mùi hẳn họ ok chân sân cứ sự lệnh tìm mùi chân phía tràn sự lệnh tập bê bê bắt đầu á là sư tập phía chân cứ sự lệnh để nơi cao ấy á cứ sự lệnh để nơi cao phía chân bê bắt đầu to tập viên nơi cao thay viên nơi mốc viện mi bắt đầu rồi lẽ thì hai đứa sân đưa gặp đôi cháu sang chân sang thầm na thì hai đứa là sư tập xe sang ủ để anh ấy chân đây là sư xe cái đây là sư xe sang ủ đây là sư xe biệt tha sang ủ chống sang ủ nó sang nó cứ xử lý tí buồn tại đại biệt đấu ấy nó rồi lấy sang nó cứ với xử lý tí buồn sang ủ chẳng sang nó cứ xử lý tí buồn việc đầu ấy rồi lấy viên nó ta xử lý tí buồn tại đại đập video việc bạn nó khẳng cao ấy cứ việc đô tôi chỉ chinh xong rồi lấy phía trên sầm lên đằng anh là việc đô cứ việc đô ta khẳng cao ấy phía là viên nó bị cao bị cái ta bảo sân chỉ viên nơi bị mốc thom mặt đá cứ việc đô sầm lên đôi việc đôi xỉa xong hay là ấy cái xong mũ chờ chứ xỉa xong miên sầm lên nó xỉa xong miên nó tiếng sầm leo xỉa xong thì xong ấy miên sầm lên này ở đây tuổi phần tay xong mũ nâng xong đi miên nó sân miệng sân mù tuổi chẳng xong đây kia mình ấy yeah ơi là sư xịt错还有là sư xịt 错稍等一下là sư chỉ làm vô xong nhưng mà theo thì mọi người xịt xong chẳng tịch xe mấy tịch mừng xong thì hai đây là sư ăn vậy xong rồi là sư vậy xong rửa chẳng liên quan đến xong rửa cái xong rửa kia nó thiệt này Xong rồi năm khai ngày năm. xong rửa mình happy birthday rồi đấy Ồ. xong rửa chẳng ở đây ha mấy là sư vô bịa kho sầm lấy đôi khi mình ta sao khôngគ្នាអត់អាចគូទៅហោបាននៃពីផ្សេងគ្នាអូខេតា
chẳng là thứ hai là sinh nhật thì sinh nhật chẳng à sao sinh đi đôi khi là sinh nhật đâu vậy xìa sinh từ sinh hay sinh từ sinh đôi khi à đôi khi dạ về là sinh đôi khi mình nói chẳng dạ phần tay sinh nơi tình này miên miên sinh teo hoặc miên sinh lệ sinh lại xìa sinh nó miên à sẽ sang ở miền thì về phần tay sinh rửa từ sinh nó miên à sang rước miền thế dạ tuổi ở đấy trong đây thành cho nên có chân thịt vì nó bị mốc á vì nó bị mốc vì ở đâu xem lấy niệm mấy từ cho cái đó nó phải đặc biệt bịa để vì nó bị coi cái cứ việc đầu tại vì mình tổng ở hai này cho nên dân trâuสังเกตมือคือไอ้ตาdân trâu chăm á anhนึงá của em là sao class đâu là sao class vì ở đâu chứ anhนึงdân trâu chăm hay đôiนึงcái lại sang u hayนึงchảo sang đi kia chứ hoàn sang chảo sang không biết mình xem lấy nè hoàn sang sang ở miền sầm lên thì ai sang u tới sang mới miền à sang u miền tuổi anhนึงdân trâu chăm á khởi giờ đọc để biết biết ra nó bị một cái việc miền này mình ok sang u nó sang u họ sang u nó nhưng ai pra pe naពាក្យថា sang u យើងអាចប្រើអីគេ morning យល់ទេវាស្មើនឹង morning ដូចនឹងចៅ sang ហៅតែប៉ុន្តែពាក្យហ្នឹងគេប្រើខុសគ្នាសាម៉េចឧទាហរណ៍យើងប្រើចៅ sang ហៅភាគច្រើនគេប្រើនៅត្រឹមម៉ោងដែលយើងក្រោកពីគេងណាយល់ទេយើងប្រាប់មកពីគេងអញ្ចឹងប៉ុន្តែភាគច្រើនពេលដែលយើងប្រើ sang u យើងអាចប្រើ sang u ហៅបានដូចគ្នា sang u ហៅហ្នឹងគឺជាពេលឧទាហរណ៍ម៉ោង10ឬក៏ម៉ោង11ម៉ោង9អញ្ចឹងណាយើងអាចប្រើ sang u ហៅយល់ទេយល់អត់ពេលច្រើនតៅ sang ហៅហ្នឹងគឺគេប្រើត្រឹមតែម៉ោង8ព្រឹកទេ8ព្រឹកព្រោះអីម៉ោងស្មើហ្នឹងវាម៉ោងទូទៅយើងក្រោកពីគេឬក៏យើងទៅជួបនៅកន្លែងធ្វើការដំបូងអញ្ចឹងណាប៉ុន្តែរហូតដល់ម៉ោង9ម៉ោង10ឬក៏ម៉ោង11អញ្ចឹងគេអត់ប្រើចៅ sang ហៅទៀតទេយល់ទេគេប្រើ sang u ហៅម្ដងយល់អត់ dạ ចុះយើងប្រើចន្លោះម៉ោងនឹងអញ្ចឹងមិនចៅ sang ហៅម៉ោង11ក៏យើងប្រើចៅ sang ហៅវាយើងអត់ប្រើយើងប្រើគេយើងប្រើ sang u ហៅឬក៏ 下午ហៅពេលថ្ងៃអញ្ចឹងណាពេលដល់ពេលយើងប្រើអញ្ចឹងទៅអញ្ចឹងភាសាចិនគេបែងចែកដែរអញ្ចឹងអូខេ dạ បងមកតែហ្នឹងយល់នៅ ok អូខេតោះហើយកន្លែងនឹងកន្លែងចៅ sang ហៅហ្នឹងដូចlà sưនិយាយអញ្ចឹងពេលយើងក្រោះពីគេងមកយើងអាចនិយាយថាចៅ sang ហៅក៏បានចៅអានក៏បានឬក៏ចៅបានដូចគ្នាចៅយើងប្រើចៅបើដូច là sư ជាក់ស្ដែង là sư ធ្លាប់នៅណោះ là sư រៀនម៉ោង8អញ្ចឹង là sư ដែលងាយអានចៅ sang ហៅឬក៏ចៅអានទេ là sư ចៅ là sư ចៅប្រើតែចៅភាគច្រើនគ្រូក៏ប្រើតែចៅឯងពីលោកខ្លីៗកាត់ក៏ប្រើតែចៅពេលយើងទៅរៀនព្រឹកឡើងអញ្ចឹងណាអូខេតោះយើងមើលតើទៅជាមួយនឹងខួរអាចារ្យតើទៅនឹងអាកន្លែងប្រយោគពង្រីកនៃបើយើងរៀនពីអីគេខ្លះតោះ你最近怎么样នឹង是បានដាក់ translate ទៅចាំតិចយើងមើល你最近怎么样យើងមានន័យថាម៉េចធ្លាប់រៀនអត់ប្រយោគនេះ nhưng mà មានធ្លាប់រៀនអត់ ធ្លាប់តែភ្លេចបាត់ហើយឡាសេเอาអីគេចាំបានអត់你最近怎么样你身体怎么样 bạn đã sắp bài chết tế 嗯 how have you been 对很好OK你最近怎么样吧你身体好吗មានន័យថាម៉េច你身体好吗身体ធ្លាប់រៀននៅ身体មានន័យថាម៉េច sao có hiếp Yeah សុខភាពឬក៏រាងកាយមែនអត់ថាម៉េច sao có hiếp nèอย่างmệt đấy វិញហងហោសុខភាពអ្នកយ៉ាងម៉េចដែរអីពេលចាំណាចាំបានច្រើនអូខេតោះ你工作顺利吗អានេះថាជាអត់ទេ工作អីគេយើងដឹងតែ工作អីគេអត់ còn chuột ធ្វើការ 对ហងហៅតែទៅនឹងការងារ còn chuột អូខេហងហៅ
我怕写错，我的英语不太好。Bên đây thầm mấy thì trong số bị ấy chắc là này là sư năng dạy ố trong tí là sư xong sạch mà từ sạch đã sạch mà không có tị lực mà chắc là sư tị quay lại lúc sao này sao đó bị áp chân khơi phiên đạt ôi về tình yêu đó là ok ta cho dân mơ tại tôi chỉ mới nâng顺lý trong ba là cái này như phần lên tê tập cho tôi nghĩ cung sủa顺lý ba chứ cái số bị ấy cái ca nghị bao giờ mà đại chứ cái trong người ta được bây giờ chụp kia chứ thầm nói dân chụp kia cả đại sữa thầm mày là thuần mày mình nói Dạ. cô mà thời ca ấy ba lùi mà là cái đại sữa trong tay cái sữa tẹt tông chỉ mới được ấy kế cho có việc bao giờ được sữa tẹt tông ca nghị ấy chắc nó cái sữa dừng chồng ok tập bắt đầu mà tiết tẹt tông chỉ mới nâng tay của sang lý phu mù询问 chắc là nấy cứ bên đây thầm bên đây ha NP đại dương chụp kế chắc chắn là sư sẽ ở ช่วยเสียช่วยดีช่วยอัดเมียนเนี่ยโอเคต่อចឹងយើងមើលតើតើជាមួយនឹងចំណុចនេះតើតើជាមួយនឹងអឺពាក្យអីគេពាក្យដែលយើងប្រើវ៉ាអស់ថ្មកុំព្យូទ័រមិនអីប្រើសិស្សខ្លះរៀនដាច់ទេនេះ Tạt trốn. សាកចូលវាអត់មានដាច់ផ្លូវវាដាច់ផ្លូវឥឡូវគាត់តែវា
OK 打ចឹងមើលតាម老师答案តាម老师的你最近怎么样你最近怎么样？样，你身体好吗你你身体好吗？你工作顺利吧你工作顺利吧？带我向你父母问好带我带我向你父母问好。好打ចឹង你最近怎么样ចឹង你最近怎么样មានថាម៉េចបើយើងនិយាយខ្មែរគេចង់សួរថា最近是ដូរកន្លែងសិនទៅកន្លែងសាកសាលើហើយចាប់លើហើយនេះគឺជានៅបាត់មកតាមចាប់ទៅអត់ស្មូតសោះ最近这មើលនៅកន្លែង最近ពាក្យនោះមកយើងនិយាយខ្មែរនេះ最近怎么样មានន័យថាថ្មីថ្មីនេះយល់ទេ最近ថាថ្មីថ្មីនេះឥឡូវនេះឬក៏ថ្មីថ្មីនេះអ្នកឯងគេ怎么样អ្នកឯងមិនដែរយល់ទេពាក្យនេះយើងប្រើធម្មតាយើងអាចប្រើជំនួសពាក្យនេះយើងអាចលើកមុនយើងប្រើអីគេពេលដែលយើងសួរពេលជួបគ្នាទៅយើងប្រើគេនេះហៅមកមែនណា Yeah. ចឹងពាក្យជំនួសពេលយើងអាចប្រើនេះហៅមកក្រៅពីនេះហៅមកយើងអាចប្រើនេះ最近怎么样ណៃថ្មីថ្មីនេះមិនដែរគឺពីការសួរសុខទុក្ខរបស់យើងណា你最近怎么样好第二你身体好吗ចឹង身体នៅ身体អីគេ身体身体感ងារ对មិនយើងនិយាយ身体អីគេ身体សុខភាព身体ហ្នឹងយើងនិយាយពីសុខភាពចឹងគេសួរថាម៉េចតើសុខភាពរបស់អ្នកឯងល្អអត់គឺចង់សួរអញ្ចឹងណាសុខភាពរបស់អ្នកឯងមិនដែរល្អអត់ឬ身体好吗ចឹងអានោះគឺស្រាប់តែជាពាក្យគួរសមនៅពេលដែលយើងជួបគេយល់ទេនៅពេលយើងជួបណាម្នាក់មិនថាមិត្តភ័ក្តិអ្នកស្គាល់គ្នាឬមួយក៏តែជាមួយនឹងណាក៏ដោយហើយតែយើងក៏ថាយើងបែកគ្នាយូរអញ្ចឹងយើងជួបគឺយើងសួរសំណួរអស់ហ្នឹងអូខេតមកទៀតគេសួរថានេះគង់សួរ顺利吧ចឹងពាក្យ顺利吧ពាក្យប៉ានៅកន្លែងស្មើនឹងពាក្យម៉ាឬគ្នាយើងអត់ចង់ប្រើប៉ាក៏ដោយយើងប្រើនេះគង់សួរ顺利吗យើងអាចប្រើចឹងបានដូចគ្នា你工作顺利吗ឬក៏你工作顺利吧ចឹងពាក្យប៉ាហើយនឹងពាក្យម៉ាស្មើគ្នានៃរបស់វាយ៉ាងតតោះមកអូខេចឹងកុំឆ្ងល់ថាប៉ានឹងមកពីណាចឹងប៉ាហើយនឹងម៉ានឹងគឺប្រហែលគ្នាទេពាក្យនឹងគឺយើងអាចប្រើបានដូចគ្នានៅក្នុងប្រយោគសំណួរគេប្រើវាក្នុងប្រយោគសំណួរដូចគ្នាត下一个老师និយាយពាក្យថា顺利ចឹង顺利មានន័យថារលូនណា工作顺利មានន័យថាការងាររលូន工作顺利គាត់ថាការងារណៃល្អអត់ឬក៏រលូនអត់មានបញ្ហាអត់អត់ចឹងណាអូខេបន្តមកទៀតគេនិយាយថា带我向你父母问好ចឹងមានន័យថាម៉េចមានន័យថាគេមានថាដល់ពេលយើងជួបណាម្នាក់ទីហើយដូចយើងស្គាល់ប៉ាម៉ាក់គេចឹងណាចឹងតែយើងអត់បានជួបទេយើងជួបតែគេចឹងយើងសួរសុខទុក្ខដល់ណាគេប៉ាម៉ាក់គេជួយដល់ប៉ាម៉ាក់ឬក៏ដល់គ្រួសារមានថាម៉េចមានន័យថាបើចាត់ដោយសារអត់បានឃើញគាត់នៅចិត្តយើងនៅចិត្តគេអញ្ចឹងយើងសួរមិនយើងពឹងឲ្យគេមិនជួយអីគេសួរសុខទុក្ខផ្ដាំសួរសុខទុក្ខជួយឲ្យយើងសួរសុខទុក្ខផ្ដាំទៅសួរសុខទុក្ខប៉ាម៉ាក់របស់យើងផងអញ្ចឹងណាអូខេតាចឹងយើងមើលនៅក្នុងនេះតើទៅជាមួយនឹងតែព្រោះចាំងនេះហ្វូមូវិញហើយចឹងមានន័យថាម៉េចមានន័យថាជួយអីគេជួយមិនយើងចង់និយាយខ្មែរយើងនិយាយថាម៉េច
សួរ Sam សុខ xua ទុក្ខ sọc tục ផ្ដាំសួរសុខទុក្ខទៅអីគេដល់ប៉ាម៉ាក់របស់ដៃផងឬក៏ផ្ដាំសួរសុខទុក្ខដល់គ្រួសាររបស់ដៃផងចុះហ្វូនឹងមានន័យថាហ្វូនឹងគឺមកពីពាក្យថាប៉ាហ្វូមុនឹងពុកមូនឹងម៉ាក់យល់ទេឬក៏ម៉ែយើងនិយាយចឹងធម្មតាអានឹងគឺគេហៅឪពុកម្ដាយហ្វូមុយើងបកប្រែថាឪពុកម្ដាយវាខុសពីប៉ាម៉ាម៉ាចឹងបើសិនជាយើងប្រើប៉ាម៉ាម៉ាគឺប៉ាម៉ាម៉ាចំយល់ទេប៉ុន្តែពាក្យហ្វូមុគឺយើងបកប្រែថាឪពុកម្ដាយចឹងឪពុកម្ដាយស្មើនឹងប៉ាម៉ាក់យើងដូចគ្នាយល់ទេហ្វូ Dạ នឹងគឺឪពុកមូនឹងគឺម្ដាយចឹងយើងអាចនិយាយថាតៃវ៉ាចាំងនីហ្វូមុមិនហៅយល់ទេតោះណា Vân អូខេ Hảo nắng à nắng ai វិន kể វិនហៅនឹងវាស្មើនឹងសួរសុខទុក្ខយល់ទេពាក្យហ្នឹងណាវា ừ. ពាក្យថាយើងសួរសុខទុក្ខឬក៏យើងចង់សួរនាំទៅណាម្នាក់អញ្ចឹងបើវិនហៅហ្នឹងវាខុសពីពាក្យថា hello យល់ទេ Dạ វាខុសគ្នាថាយើងមិនមែនជួបគេអញ្ចឹងយើងនិយាយមួយគេវិនហៅហ្នឹងណាចាំណាពេលយើងសួរសុខទុក្ខពេលយើងនិយាយថាម៉េចយើងធ្លាប់និយាយថាម៉េចពេលយើងជួបណាម្នាក់ពេលយើងជួបគេជួបគ្នា Đi យើងនិយាយ hảo ថា ជួយយើងនិយាយថានីហៅប៉ុន្តែវិនហៅនឹងវាខុសពីនីហៅវាមិនមែនថាសួរសុខទុក្ខទេអត់វាមិនមែនថាទៅឃើញគេហើយយើងនិយាយពាក្យវិនហៅនឹងតែម្ដងទេវិនហៅនេះវាគាត់តែពាក្យដែលយើងសួរគេវាថាlà Cứ chơi sọc vậy ហ្នឹងហើយគាត់និយាយថាសួរសុខទុក្ខមានថានៅពេលដែលយើងជួបគេយើងនិយាយថាមិនយើងស្វាគមន៍គេធ្វើមិនយល់ទេ Dạ អាហ្នឹងពាក្យហ្នឹងគេចង់និយាយថាបើអង់គ្លេសយើងនិយាយថាsend one regard to ឬក៏ say hello to អញ្ចឹងណាយើងចង់និយាយអញ្ចឹងណា Dạ ពាក្យហ្នឹងវាខុសពីពាក្យដែលយើងឧទាហរណ៍យើងនិយាយថា想你ថា想你问好ឧទាហរណ៍ដូចគេមានប្រយោគមួយគេនិយាយថាចែកគេនិយាយថាថា想你问好问好មានថាម៉េចមានន័យថាគាត់អីគេគាត់អីគេ Tha sen ní có bắt đám xua sọc tục này ai ជួយមានន័យថាអញ្ចឹងណាស្ដាំសួរសុខទុក្ខណាអីឬក៏ថាចឹងនេះមិនថាមានថាអង់គ្លេសយើងនិយាយថាម៉េច he sent his regards មានថាម៉េចមានថាយើងចង់សួរសុខទុក្ខឬក៏ចង់ស្វាគមន៍គេប៉ុន្តែវាមិនមែនជាពាក្យដែលយើងប្រើទូទៅដែលយើងឃើញគេយើងហៅនេះហៅអីចឹងណាយល់អត់ chẳng sen nắng prai tha bắt đám សៀងយើងអត់និយាយថាផ្ដាំទេពាក្យសៀងយើងប្រើបានច្រើនឧទាហរណ៍我向你表示感谢我向你表示感谢អានេះវានិយាយទៅវាវេយ្យាករណ៍ជ្រៅទៀត我向你表示感谢ហើយយើងប្រើពាក្យនេះ我向你表示感谢មានន័យថាម៉េចខ្ញុំអីគេខ្ញុំចង់អីគេ我向你ខ្ញុំចង់អីគេបង្ហាញពីការអរគុណទៅកាន់អ្នកយល់ទេ我向你表示感谢ខ្ញុំបង្ហាញពីការអរគុណទៅកាន់អ្នកឬក៏我向你问好ខ្ញុំគាត់អីគេគាត់បង្ហាញពីអីគេមួយអញ្ចឹងណាអញ្ចឹង像នឹងវាមានន័យច្រើនណាពាក្យ像ហ្នឹង像ហ្នឹងបើយើងប្រើធម្មតាយើងប្រើថា direction តើទៅជាមួយនឹងទិសដៅអញ្ចឹងណា Dạ យល់ទេមានច្រើនអញ្ចឹងពាក្យ像មួយម៉ាត់ហ្នឹងគេថាយើងធ្វើអីចំពោះអីមួយអញ្ចឹងណានិយាយទៅអាហ្នឹងតទៅពេលយើងរៀនទៅយើងជួបបានយើងដឹងអាហ្នឹង老师ក៏និយាយខ្មែរអត់ចេញតែពេលចឹងយើងប្រើថា我向你表示感谢我向你表示道歉អញ្ចឹងណាយើងសុំទោសគេឬក៏សួរសុខទុក្ខគេឬក៏អរគុណគេអញ្ចឹងណាពាក្យហ្នឹងណា Dạ cho biết tài ពាក្យតែហ្នឹងតែហ្នឹង nhá វា bắt đám nhá một cậu តែហ្នឹងមិនមែនវត្តតែឧទាហរណ៍ដូចយើងនិយាយថា请带我តែពាក្យតែហ្នឹងក៏វាស្តៀង像ដែរឈប់ចាំតិចតែគឺបាក់និយាយខ្មែរវាយល់តែវាអត់ដឹងថាខ្មែរយើងត្រូវនិយាយថាមិនចឹង Dạ វាពិបាកពេលរៀនចឹងហើយដូចយើងរៀនអង់គ្លេសចឹងប្រកាសថាគ្រប់ពាក្យនៃភាសាអង់គ្លេសតែបកប្រែចេញមិនមែនអត់ Dạ តែអត់ដឹងបកប្រែថាម៉េច带你向他道歉
vì là việc đôi vì là việc tay nên là việc ha đôi chùm nu ha rồi đấy việc năng đôi chùm nu ha rồi là Đúng rồi. ở tiếng đây con người ha tay của sang đi phu mù mình họ mới thầm ấy đâm nhau ai này mà xua sọc tốt tam anh chỉ muốn nhung thong ở trong nó Đúng rồi rồi. lại tay Dạ. mà vì sự điện chân á vì sự điện chân tay tay hay những thị nó cái tra đôi kia nó à đây tra thị hoàn phải được chùm nu nó hoặc là những tra thị hoàn thị nó cứ chùm nu cho tay thay tay nó cứ vì là việc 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 tra xây xây kia là việc tha tao nó bây là dùng tra nó dùng việc tra bạn mình việc học kia rồi đấyแต่เปียท่าปากอะไรไตนี่คือสิ่งที่จุดรู้ได้ไม่ได้ทำไว้ไปยังเด็กไม่ทำไว้ประดามพญาอันไหนไม่ช่วยสู้สกตกกดจุดรู้ยังพ่อไงจังนะดูในในจังไตมันไม่ได้ทันจังจังอันนี้แต่ตัวหนึ่งไตดีกว่าเสียงนี่คือสัตว์จีเปียวิญญาณดีกว่าจีเปียสัตว์เด็กเมามาสัตว์จังอ่ะโอเคต่อบัดเส้นยี่แต่ไหนบัดเส้นยี่ยังอดด่าไตแต่ยังด่าท่า我向你父母问好 Ban đây chứ mình đây tham vậy xua sọc tục cái ta mà này anh xua sọc tục ba mà nào chứ nhưng mà tay nó là tay thị viện nó mà phải biết là tay thị và thị tay là sư mong sao trong viện nó mới đây tha chủng lùa chua dừng vậy nghe dừng vậy chua viện viện tay thị bởi dừng vậy chị ăn nữa dừng vậy để replace cho nó như này đây dừng vậy tha dừng vậy trẻ dừng vậy tha 你要是自己不能去可以找个人来代替mình hay thầm ở NP đã trình giải thay bờ sân chi này ai tư được luôn anh bán tế ai ấy kế ai rồi làm cái này làm bây từ trình này này rồi lấy việc tay đi một việc là tài thị thị này á việc nó một việc là tài thị dương riêng này cái niệm thị khoan nó rồi việc thị khoan nó rồi đó dạ chứ dương mình ấy đi tới chứ mình là tay nó một việc là tài thị cứ mình trình luôn này thằng mấy và làm theo số sọc tốc ba mà anh trình một hiểm phò chứ nó nhưng như này chẳng còn má ok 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 的，好，再来一次的。您先读 您最近怎么样？怎么样？第四声，你最近怎么样？您最近怎么样？不是您样怎么样样？嗯，您身体好吗？身体好吗？好吗？你身体好吗？嗯，你工作你工作，公是第一声，第一声工作，工作对，工作。ไม่จัดเลยจ้ะแต่是ได้顺มวย yeah. 顺利吧？ไม่บัดช่างแก้วอ่ะจัง顺利顺利顺利第四声啊，顺利吧。好，下一个，带我向你父母问好。带我向你父母问好。好的，你呢？您最近怎么样？您身体好吗？你工作顺利吧？嗯代我向你父母问好。嗯，带我向你父母问好，很好。trong miền Bắc Hán nó kẹt tụng你最近怎么样？你身体好吗？trong 顺利 mình dân vậy thành顺利。顺利 để chế 顺利 cảสุขภาพ 对顺利kế 顺利 như vậy mình này สุข rồi ภาพ 顺利mình này thắt đôi rồi luôn rồi Ồ, luôn có những trả lời身体 OK chẳng thầm mà đáp thì sai chứ là thì họ được dừng dạy công cho顺利là bây giờ chun phone là nè thì họ quạt rip ca rồi có quạt lao đầm nay rồi mới có quạt ngay cầm nợ quạt cho những ai
យើងអាចជូនពរគាត់ថាជូននេះគង់ជាប់ស៊ុននេះមានន័យថាម៉េចឲ្យការងាររបស់គាត់នឹងប្រកបដោយភាពរលូនអញ្ចឹងណាអត់មានឧបសគ្គអីចឹងណាយើងហៅគង់ជាប់ស៊ុននេះ 工作顺利，工作对，做顺利很好。ตามาtại tại thị năng nhân vậy hay tại thị năng chúng nó được có chụp ao ấy chắc nè nhân vậy chắc là tại thị của sáng lý phu mù vần hảo chứ nhưng đang hai việc thảo vần hai dương prao đần mà dương này prao vậy tha vần hảo hello kê đã đó về chụp kê chứ nhưng ha vần hảo mấy nên na giờ rằng anh đang con ta chỉ việc số sọc tục nên ha pe dương xoa cũng khi dương phồng và chạy chắc nè dương vậy kê khai chắc nè giờ lắm à, xong rồi má dương nữ ok ok à trong khoa chăn bởi dương cứ dương mình tập phần năng án tùy khoa đây là sư về làm thay mơ ắt chắc ba đây là sư của đi các vị ắt rồi đang về mà tùy chẳng mà vì chẳng vì làm tháp đây để đạt tới vị ắt chắc ba cái của đi tới vị thông tà xó mơ biết vì chẳng đột bây giờ cả lòng bây cầm lòng tiền cả lòng nắng mặc hàng sẽ đam mình cả lòng bị tù gió lão sơ bây đã xó cả lòng bị tù bị cho lơ cái này dạ mấy người làm tháp của đi đạt tới vị ắt chẳng cái nó sư là tôi sợ sao tới xem vị ắt chẳng nhỉ tiền mà vị ắt đông thật ấy vì một chẳng tin với mà ngày tại vì bảo tê am muốn áp sát nhất ấy tại vì ấy ta đâu mấy vì hai chị có lập năng phân nó khó lão sơ châu format à cái này hộp cái nó bị khỏi text in front of text đó thì là lấy play on điผมตารางไงไปตั้งแต่รำมือไอ้เล่นเคยผมมาทิ้งท่อนั่นเลย chơi anh tên mày là nó ấy cái đông mạch bên viết rằng trong I mean à hộp cái bị một text behind the text mà đi khơi nhỉ đi khơi khơi thế được cái việc ăn chắc bà này mà đông mà chuyện gì chẳng thì con bị chết cái này bộ và ọc bị tụt tin liền cao thì dạ thì là bà khang khéo mà tin lục chồng là phải lúc cháu tin ba này chẳng chứ phải tin semua ada nang chen semua lok nang chen thì là mấy cái anh đi cho tiền đó phải nhớ nơi tập cho tập tại phụ bỏ lo tin ở bỏ ọc bây giờ mình bỏ buôn chúng nó đặt trong cái đá là khang khổm yeah trong đoạn mu cái đá khang khổm yeah viết màu mà tin tao lơ mình tin từ lớp của viết đầu bây giờ ơi ok mình cả học dịch là ta xin hai生词吧 mơ biển sân chẳng ta生词nó mơ cho bà họ biển nó lúc đấy thì mơ là sư tiếng à 生词 nó về tàu đài à ờ bỏ ọc viên đi không tao nó còn về sạch cài sao là sạch cặp ok và bắt đầu mơ bà để đi tây những tiên thiên in tập sáng nên tập sáng chẳng tập bài ok ta cho nhưng mà tại tôi là biển bảo nhớ cho nhưng mà khơi khơi nhạt mơ là sư khơi biển năng mà khơ nhà phận sụ mình in mà khơ
ពេលចេញចាំមកជួកែអត់អត់ទៀតមើលឃើញអត់ប៉ុណ្ណឹង ចាឃើញ ចឹងយើងមើលតើក្នុងជាមួយនឹងពាក្យរបស់យើងតើទៅនឹង生词ចឹង生词របស់យើងមានពាក្យទី1គឺហៅជាវហៅជាវមានន័យថាអីគេឡងឆាអញ្ចឹងពាក្យចឹងតើទៅជាមួយនឹងពាក្យរបស់យើងចាប់ពីតើទៅមួយពាក្យរបស់យើងនឹងរៀនតើទៅជាមួយវេយ្យាករណ៍ដោយសារហ្នឹងយើងមានពាក្យថ្មីយើងមានពាក្យថ្មីច្រើនអញ្ចឹងយើងអាចតើទៅជាមួយនឹងវេយ្យាករណ៍រៀងច្រើនតិចនេះទីគ្នាសោះតោះចឹងតើទៅជាមួយនឹងហៅជាវចឹងហៅជាវយើងធ្លាប់ដឹងពាក្យនេះអត់ហៅជាវចឹងនៅក្នុងប្រយោគរបស់យើងនឹងឃើញមានពាក្យលេចឡើងពាក្យថាហៅជាវពូជាតិមានន័យថាម៉េចហៅជាវពូជាតិពេលយើងជួបអ្នកដែលយើងធ្លាប់ស្គាល់ហើយយូរបើយើងបានជួបគ្នាម្ដងយើងប្រើពាក្យដំបូងថាម៉េច ខានជួបគ្នាយូរហើយ ជួយខាជួបគ្នាយូរហើយយើងប្រើពាក្យឡើងថា no see ណាខាជួបគ្នាយូរចាំយើងប្រើពាក្យចាំយើងប្រើថាហៅជាវពូជាតិទៅមានន័យថាម៉េច ខានជួបគ្នាយូរហើយ Vậy, ok ta chẳng muốn những gì bị biệt最近 trong bây giờ bảo những gì vậy thầm ấy nhìn này ghế最近 này ghế Nên nhìn 最近 này ghế Nên最近怎么样 Rồi非常好 nhìn 最近怎么样 ok ta chẳng 怎么样 anh dạy thế nhưng dạy một lần hai để dạy dạy mình nhìn 最近怎么样 này chẳng nó nghĩ 怎么样可以都可以 ok ta 身体 cái 身体 สุข Sân ภาพ thị สุขภาพดีกว่าเรียนกายใหญ่บอกแบบที่เจ้าชื่อจริงยังบอกไปทำไมนี่เลยชื่อจริงยังบอกไปทำไมนี่โอเคตา不错一个不错นี่เราซื้อจำมาถ้าได้ชอบเรียน Ủ chót ครอบ ไม่ได้ทำไมยินชอบมาเรียนประโยคบางยังกินใหญ่ทำไม Ấy được chị Nên học má ยังจำมาเนาะยังชอบเรียน不错还可以ดีกว่าไอ้เก๋不错ไปนะจังเปียถ้า不错มีในท่าน not bad ดีกว่า不错นั่นคือสมาร์ทไอ้เก๋สมาร์ทนึง很好อยู่เลยสมาร์ทนึง好很好วิอัดแล้ว很ในเป็นได้วิสมา好อยู่เลย不错ในว่าวิสมาหาคืออ๋อดีกว่ากรอนบางจังอธิฮะได้เก่งใหญ่ท่า被技术员他你的中文说的很不错给你ทำไม你的中文มีในทำไม你的中文说的不错的มีทำไมมีในท่าภาษาจันทร์วันอันใหญ่ตั้งไหม Yeah ใหญ่ตั้งไหม不错นะ Ủ chót Vậy bàn Mà thua mà đá Mà lo ก่อนบางយើងនិយាយនេះបើយើងថាបើវាអត់ដល់ហៅវាអត់ដល់ខ្លាំងយើងប្រើ not bad ធម្មតាយើងប្រើថាម៉េចគ្រាន់បើយើងទេយើងចង់មានថាមកគ្រាន់បើមិនថាគេអាចស្ដាប់បានអាចយល់បានអីដែលយើងនិយាយយើងអាចប្រើពាក្យពូឈក់បាទទីហោដូចគេសួរថាដែលយើងឃើញយើងស្លៀកពាក់អីចឹងណាយើងស្លៀកពាក់អីចឹងទៅឬក៏ពេលយើងទិញកៅអញ្ចឹងថា这件衣服很不错这件衣服不错មានថាម៉េចខោអាវមកកាផ្លេនឹងវាក្រាន់បើវាទៅពេលយើងមើលទៅមានអារម្មណ៍ថាវាមិនល្អ perfect ទេប៉ុន្តែវាទទួលយកបានយើងនិយាយពាក្យចឹងនិយាយថាវាស្មើនឹងហៃខើស្មើនឹងពូឈប់ថាវាអាចទទួលយកបានវាមិនល្អទទួលយកបានមកសំល្មមយើងនិយាយចឹងយល់អត់ Yeah អូខេបន្ទាប់មកយើងប្រើពាក្យ think ចឹង think មកប្រែថា think យើងស្មើតែ very យើងស្មើនឹង非常ពាក្យនេះយើងស្មើនឹង非常ធ្លាប់បានរៀនពាក្យ非常យើងប្រើពាក្យ非常好យល់ទេតែពាក្យ think គឺគេមានរបៀបប្រើរបស់គេមានវេយ្យាករណ៍របស់គេគឺយើងរៀន think 什么什么的ចឹង think 什么什么的យើងរៀនចឹងណាពាក្យ think យើងប្រើចឹង think 什么什么的អានឹងវេយ្យាករណ៍វាអាចកែបានទេណា
មានប្រើពាក្យ thing គឺត្រូវតែមានតនឹងក្រោយហើយនៅកណ្ដាលពាក្យ thing នឹងហើយនឹងតនឹងគឺយើងប្រើបូកជាមួយគេយើងបូកជាមួយនឹង adjective យល់ទេគឺអត់អាចបូកពាក្យផ្សេងទេគឺត្រូវតែបូកជាមួយនឹងគុណនាមទាំងអស់យល់ទេចឹង thing អីគេឧទាហរណ៍លាsưនិយាយថា thing ហៅតយើងធ្លាប់រៀនពាក្យគុណនាមធ្លាប់រៀនពាក្យអីគេខ្លះស្គាល់អត់ដឹងពាក្យអីមានគុណនាមខ្លះអត់ ល្អគុណនាម អីគេទៀត very thing យើងរៀន thing មានថា very ប៉ុន្តែការប្រើប្រាស់ thing នៅយើងប្រើ thing ហ្នឹងគឺស្មើនឹង非常ចឹងយើងមើល thing របៀបប្រើ thing របស់យើងអាចប្រើ thing ទៅទេយើងដឹងថា thing ហ្នឹងប្រើមិនទេមែនទេតែលោកsưប្រាប់ថាពេលយើងប្រើ thing នៅកណ្ដាល thing គឺយើងត្រូវបូកជាមួយអីគេ adjective តួយើងបូកជាមួយ adjective គឺយើងបូកមួយគុណនាមហើយបូកអីពីក្រោយតនៅពីក្រោយអញ្ចឹងយើងគិតមើលគុណនាមមានអីគេខ្លះ មានពូឈក់ nó不对不错听对面不错听不错的还有吗 thing ពូឈក់ហើយនឹង យើងគិតមើលគុណនាមមានអីគេខ្លះបើយើងនិយាយខ្មែរយើងមានអីគេ គុណនាមបញ្ជាក់ន័យឲ្យនាម ជាក់ន័យឲ្យនាមមានអីគេទីហោដែលយើងមានហៅមានអីគេ ពូហៅ យ៉ាប្រាប់ពូហៅឯងយើងប្រើខ្វៃមានអត់ធីងខ្វៃអញ្ចឹងហៅហើយនឹងខ្វៃវា opposite គ្នាវាផ្ទុយគ្នាអញ្ចឹងខ្វៃគឺអាក្រក់អញ្ចឹងបើសិនជាយើងប្រើប៉ាយអញ្ចឹងផ្ទុយនឹងប៉ាយអីគេសយើងប្រើប៉ាយអញ្ចឹងខ្មៅយើងប្រើអីគេ បរិណត់ហើយមានអត់ ធ្លាប់រៀននៅភ្លេចបាត់ គឺយើងប្រើហើយអញ្ចឹងយើងចង់ថាគឺតេទៅជាមួយនឹងគុណនាមអញ្ចឹងគុណនាមយើងនិយាយងាយៗគេទៀបខ្ពស់សខ្មៅវែងខ្លីអីគេ ល្អអាក្រក់ អួយល្អអាក្រក់អីគេទៀតលឿនយឺតមែនអត់ ក្តៅតិច ទួយក្តៅត្រជាក់ទួយអាហ្នឹងគឺសិតតែជាអីគេសិតតែជាតុងអីគេសិតតែជាគុណនាមអញ្ចឹងទីហោដែលយើងនិយាយថាអីគេយើងនិយាយថាធីងរត់អញ្ចឹងរត់អីគេធីងរត់អីគេរត់ក្តៅមែនអត់អញ្ចឹងធីងរត់តែស្មើនឹងមិន非常រត់មានថាមិនក្តៅនឹងក្តៅមិនវាក្តៅខ្លាំង ខ្លាំង អួយវាក្តៅខ្លាំងវាខុសពីរត់ទៅហើយនិយាយថាធីងអីគេធីងខ្វៃតអញ្ចឹងខ្វៃបបប្រែថាលឿនអញ្ចឹងធីងខ្វៃតមានន័យថាម៉េចវាមិន ធីង លឿនវាលឿនខ្លាំងធីងខ្វៃតវាលឿនតែវាលឿនខ្លាំងអញ្ចឹងធីងខ្វៃមានន័យថាអញ្ចឹងធីងអញ្ចឹងរបៀបប្រើធីង什么តគឺមានន័យប្រើអញ្ចឹងអូខេតអញ្ចឹងយើងមើលតែនឹងchú意អញ្ចឹងchú意ស្មើនឹង pay attention អញ្ចឹងតទៅនឹងការអីគេប្រយ័ត្នឬក៏អីគេគេឲ្យយើងប្រយ័ត្នអីមួយទីហើយពេលយើងរៀនលោកមុនដែលយើងធ្លាប់រៀនមេរៀនតទៅជាមួយនឹងអីគេតទៅជាមួយនឹងពាក្យទៅដូចលាsưដាក់ពាក្យអីគេសួរពីតកូលអញ្ចឹងមាន贵姓អញ្ចឹងណាមាន贵姓តែមកយើងឆ្លើយថាម៉េច我贵អញ្ចឹងលាsưតែដាក់ថាម៉េចchú意មានថាម៉េច note មានថាចំណាំឬមួយអីគេឬមួយក៏ប្រយ័ត្នយល់ទេ pay attention ហ្នឹងមានន័យថាមានថាប្រយ័ត្នចំពោះអីមួយអញ្ចឹងទីហោដែលយើងនិយាយថាយើងត្រូវនិយាយថាមាន贵姓តែយើងឆ្លើយថាម៉េចមាន贵姓តែយើងអាចឆ្លើយថាម៉េច我贵姓មានណាយើងអាចនិយាយថា我贵姓យើងចង់ប្រាប់ពួកយើងត្រូវថែមអីគេដែលយើងនិយាយ គួយ យើងឆ្លើយថាមិននៅពេលដែលយើងថតដាក់គួយ មានគួយស៊ីង គួយមានគួយស៊ីងអញ្ចឹងហ្នឹងលាsưតែងប្រើពាក្យchú意គឺchú意មានថាប្រយ័ត្នឬមួយក៏ចំណាំអីចឹងណាអូខេតើ学习គេ学习រៀន គួយរៀនឬក៏រៀនសូត្រថាយើងនិយាយ学习中文学习汉语មែនអត់សួស្ដីអូខេតោះអញ្ចឹងពាក្យហ្នឹងគឺយើងមានតែប៉ុណ្្នឹងឯងលាsưក៏ចាំបញ្ជាក់យើងតាក់ទងជាមួយនឹងពាក្យតែនេះលាsưក៏ត្រួសឲ្យយើងដឹងមានន័យថាម៉េចទេណាថ្ងៃស្អែកពួកយើងនឹងចូលទួយខកយើងចូលជាមួយការសន្ទនាហើយនឹងអស់ពួកថ្ងៃស្អែកលាsưសិក្សាថ្ងៃច័ន្ទ ថ្ងៃច័ន្ទអូខេ
ចឹងយើងនឹងតាក់ទងជាមួយនឹងទុយខកហើយនឹងតាក់ទងជាមួយនឹងពាក្យរបស់យើងអូខេណា么今天我们就到这ចឹងមេរៀនថ្ងៃនេះយើងដល់ត្រឹមនេះ谢谢再谢见谢，再见。下周一见